សួស្តីបងប្អូននិងប្រិយមិត្តជាទីគោរពនិងជាទីរាប់អានពេលនេះបងប្អូនកំពុងតាមដានទស្សនាវីដេអូដែលធ្វើការផ្សាយផ្ទាល់ចេញពីអធិស្ឋាននេះគឺជាវីដេអូដែលចង់ឲ្យបងប្អូនអំពីរបៀបនៃការដំឡើងនៅកម្មវិធីវិជ្ជានុក្រមរបស់សម្ដេចជួនណាតគឺវិជ្ជានុក្រមខ្មែរយើងដែលយើងអាច download វាដោយ free ហើយវាជាកម្មវិធីមួយដែលតែអាប់ដេតថ្មីបាទយើងនិយាយថាតែអាប់ដេតក៏ខុសដែរព្រោះអាប់ដេតយូរដែរតែគ្រាន់តែថាដូចជាមិនទាន់ឃើញមានបងប្អូនយើងប្រើប្រាស់ច្រើនដូច្នេះហើយយើងតែងតែប្រើវិជ្ជានុក្រមសម្ដេចជួនណាតស៊េរីចាស់ដែលជាហេតុនាំឲ្យលំបាកជាពិសេសគឺលំបាកនៅលើ Windows 8 ហើយនិង Windows 10 ព្រោះអាស៊េរីចាស់នោះគឺវា support ភាគច្រើនតែជាមួយនឹង Windows 7 ហើយបើយើងចង់ប្រើនៅលើ Windows 8 និង Windows 10 យើងត្រូវតែតម្លើង .NET Framework 2.0 មួយទៀតហើយពេលខ្លះដើរពេលខ្លះក៏មិនដើរដែរដោយសារតែ copy តគ្នាពេកដូច្នេះហើយឥឡូវយើង download website គឺ website របស់សាលាភូមិន្ទបាទគឺយើងចូលទៅ download តែម្ដងទៅវាមាន version របស់ desktop ហើយនិង version របស់ mobile គឺ Android ផងដែរដូច្នេះបងប្អូនចូលទៅ download គ្នាគ្រាន់តែយើងបើកចូលមកក្នុង Google Chrome មកបាទបងប្អូនវាយពាក្យថាខ្មែរបាទសម្ដេចជួនណាត Dictionary online បាទវាយតែប៉ុណ្្នឹងមកឬក៏បងខ្ជិលវាយទេអាចចុច click នៅលើ link ដែលខ្ញុំបានដាក់ឲ្យនៅខាងកន្លែងកាយវិព័ត៌នាហ្នឹងក៏បានដែរបាទនេះនៅខាងលើគេណាបងប្អូនចូលខាងលើគេហ្នឹងមកបាទនេះគឺជា interface ថ្មីបាទហើយនេះសម្រាប់អ្នកប្រើ Android version បាទអញ្ចឹងបងប្អូន scroll មកក្រោមគឺមានពាក្យ desktop version បាទអញ្ចឹងបងប្អូនចុចលើ download desktop version ហ្នឹងមកហើយបើប្រើ mobile Android គឺយកក្រោមនៅក្នុង Play Store មានហើយបងប្អូនចុច download មកបាទបន្ទាប់ពីចុច download ហើយវា load អញ្ចឹងអានេះសម្រាប់ខ្ញុំ download ហើយណាបើបងប្អូនអត់ទាន់មានទេវានឹង load download បាទអូខេមកបន្ទាប់មកយើងចូលទៅបើកវាបាទនេះជួនណាត Dictionary version 1.2.0 បាទនេះស៊េរីថ្មីបាទអញ្ចឹងបងប្អូនចូលក្នុងហ្នឹងមកបាទពលាវាហើយវាចេញបែបនេះអញ្ចឹងបងប្អូនដាក់មក click ទៀតណាបាទបន្ទាប់មកយក next មកហើយគ្រីសកន្លែង create a desktop shortcut ផងដើម្បីយើងងាយស្រួលបើកវិញ្ញាណក្រមបាទចុច next បន្តទៀតហើយ install បាទ dictionary នេះគឺល្អប្រើមែនទែនហើយ interface ថ្មីគឺមានអារម្មណ៍ថាល្អជាងអាស៊េរីចាស់ឆ្ងាយបាទអញ្ចឹងចុច finish មកបាទនេះវាចាប់ផ្ដើមបើកដំបូងគឺឃើញរូបភាពសម្ដេចជួនណាតបន្តមកទៀតវានឹងធ្វើការទាញយកនៅ data ក៏ប៉ុន្តែដោយសារខ្ញុំបើកឲ្យមួយសារហើយវាអត់ទាញទៀតអញ្ចឹងក្នុងនេះមានពាក្យចងចាំបាទពាក្យស្លាប់ស្វែងរកហ្នឹងនេះដែលខ្ញុំស្លាប់ស្វែងរកហ្នឹងគឺវាចេញបែបនេះបាទអញ្ចឹងបងប្អូនអាចសរសេរពាក្យពេចន៍ជាភាសាខ្មែរដើម្បីឲ្យដឹងពីអត្ថន័យអត្ថរសរបស់ភាសាខ្មែររបស់យើងពេញលេញព្រោះឥឡូវនេះការប្រើប្រាស់នៅភាសាខ្មែរកំពុងតែមានការធ្លាក់ចុះដូច្នេះហើយបងប្អូនគួរតែចូលរួមគ្នា share វីដេអូនេះដើម្បីបងប្អូនយើងផ្សេងទៀតគាត់បាន download វិញ្ញាណក្រមយកទៅប្រើប្រាស់និងបានដឹងពីភាសាខ្មែរកាន់តែជ្រាលជ្រៅអរគុណចំពោះការទស្សនាជួបគ្នានៅវីដេអូក្រោយទៀតពីខ្ញុំបាទតារា Finance